បាទសួស្តីអ្នកនាងកសុំស្វាគមន៍មកកាន់ Channel ត្រង់ឡាយកសុំជម្រាបសួរទៅដល់ Team HD ទាំងអស់គ្នាដែរបាទហ្នឹងហើយអ្នកនាងគឺថាថ្ងៃនេះគឺខ្ញុំមានវីដេអូប្លែកចែកជូនទៅអ្នកនាងទាំងអស់គ្នាទស្សនាគឺថាអ្នកនាងទាំងអស់គ្នាបានសំណូមពរខ្ញុំច្រើនមែនទែនជាមួយនឹងបងស្រីរបស់ខ្ញុំធ្វើ Room Tour ប៉ុន្តែថ្ងៃនេះគឺខ្ញុំមិនចង់ធ្វើ Room Tour ទេខ្ញុំចង់ធ្វើ How to ឲ្យអ្នកនាងទាំងអស់គ្នាបានស្គាល់ពីផ្ទះខ្ញុំបានយល់ពីផ្ទះខ្ញុំថានៅក្នុងផ្ទះខ្ញុំមានអ្វីខ្លះនៅខាងក្រៅផ្ទះខ្ញុំមានអ្វីខ្លះគឺថាបងខ្ញុំអ្នករៀបរាប់នៅខាងលើផ្ទះនិងខាងជុំវិញផ្ទះបែរខ្ញុំវិញរៀបរាប់នៅខាងក្នុងផ្ទះជាអ្នកនាងបើសិនជាអ្នកនាងចង់ដឹងថាផ្ទះខ្ញុំមានអ្វីខ្លះមានអ្វីខ្លះអ្នកនាងកុំភ្លេចតាមដានវីដេអូនឹងដល់ចប់ផងបើសិនជាអ្នកនាងពេញចិត្តវីដេអូនេះកុំភ្លេច Like Subscribe to my channel ដើម្បីទទួលបានវីដេអូថ្មីៗប្រចាំថ្ងៃអូខេអញ្ចឹងកុំឲ្យខាត់ពេលយូរខ្ញុំនឹងនាំអ្នកនាងទៅមើលខាងក្រៅផ្ទះមុនបន្ទាប់មកបងស្រីរបស់ខ្ញុំនឹងនាំអ្នកនាងមើលខាងក្នុងផ្ទះឬនឹងខាងលើផ្ទះនៅខាងក្នុងអូខេ guys តោះទៅជាមួយខ្ញុំទាំងអស់គ្នាโอเคអ្នកនាងឥឡូវនេះខ្ញុំនឹងប្រាប់អ្នកនាងនៅខាងមុខផ្ទះរបស់ខ្ញុំគឺកន្លែងនេះគឺជាអាងត្រីរបស់ខ្ញុំសងខាងដូចខាងនោះគឺកន្លែងហាកៅរបស់ខ្ញុំរួចកន្លែងនេះគឺលើកមុនគឺកន្លែងលាងចានលាងអីប៉ុន្តែយើងទៅដូរទៅដាក់ខាងនោះហើយរួចខាងនេះគឺកន្លែងបងយើងអង្គុយលេងញ៉ាំបាយពីមុនជាមួយនឹងអ៊ីខ្ញុំជាមួយនឹងពូខ្ញុំពេលមានអ្នកគេមកលេងអីចឹងយើងមកញ៉ាំបាយនៅខាងក្រៅឥឡូវនេះអ្នកនាងគឺកន្លែងនេះគឺជាអាងត្រីដូចគ្នាអាងត្រីរបស់ពួកយើងគឺមានច្រើនដែរ 4-5 នោះយ៉ាឥឡូវអ្នកនាងតោះមកទៀតកន្លែងនេះគឺជាផ្ទះជួលរបស់ខ្ញុំនិយាយទៅខ្ញុំអត់បានឡើងឲ្យអ្នកនាងមើលទេព្រោះគេមានគេជួលដែរអញ្ចឹងខ្ញុំអត់ហ៊ានឡើងទេខ្ញុំខ្លាចគេចោលខ្ញុំថាលួចអីលួចអីរបស់គេកន្លែងគឺកន្លែងយើងដាក់ម៉ូតូយប់ឡើងយើងដាក់ម៉ូតូនៅកន្លែងនោះនៅគៀនកន្លែងហាកៅឬកន្លែងនេះគឺជាកន្លែងដាក់ឡានរបស់យើងអ្នកនាងនៅខាងក្នុងនេះគឺកន្លែងផ្ទះបាយរបស់ខ្ញុំមើលទៅវាអត់សូវលយម៉ានទេគឺថាមូលហេតុដែលខ្ញុំដាក់ផ្ទះបាយនៅខាងក្រៅនេះដោយសារតែពេលយើងទៅធ្វើនៅខាងក្នុងផ្ទះគឺវាក្លិនខ្លាំងពេកអញ្ចឹងបានម៉ាក់ខ្ញុំសម្រេចចិត្តធ្វើផ្ទះបាយសាមញ្ញមួយនៅខាងក្រៅផ្ទះដើម្បីធ្វើម្ហូបទៅវាចេញខ្យល់ចេញអីតាមនេះចេញគេចេញអុកស៊ីសែនចេញអុកស៊ីសែនចេញអាភាពក្លិនរបស់វាហ្នឹងចេញទៅខាងក្រៅនេះតាមនេះឲ្យនេះចេញទៅតាមហ្នឹងអស់ឥឡូវបើស្វាសិនព្រោះអ្នកនាងអរគ្នាកន្លែងនេះគឺម៉ាស៊ីនបាញ់ថ្នាំបោះប៉ាខ្ញុំដែលបាញ់ថ្នាំបាញ់ផ្លាក់លេខគេបាញ់អីគេនេះអ្នកនាងអរគ្នានេះគឺម៉ាស៊ីនបាញ់ផ្លាក់លេខមួយហ្នឹងយ៉ារួចខាងក្រោមនេះគឺអត់មានអីទេមានតែប៉ុណ្្នឹងឯងរួចខាងក្រោយនេះគឺកន្លែងដាក់វ៉ាន់ចាស់របស់ប៉ាខ្ញុំអ្នកនាងអរគ្នាគឺសិតតែវ៉ាន់ណាដែលសយូយូមើលទៅនេះមើលវ៉ាន់នេះអ្នកនាងអរគ្នាគឺមើលទៅរឿងញ៉ែញ៉ៃនៅខាងក្រៅផ្ទះឬនៅខាងគៀនផ្ទះខ្ញុំគឺនិយាយទៅមានភាពញ៉ែញ៉ៃខ្លាំងមែនទែនដោយសារតែអត់សូវបានរៀបចំច្រើនយ៉ាឥឡូវដើរមកខាងក្រឹកគៀនផ្ទះខាងនេះទៀតមកគៀនផ្ទះខាងនេះគឺអត់មានអីទេគឺធម្មតាធម្មតាធម្មតាតែនតែនតែនແນ່ແນ່ທ່ານນີ້ຄືឥឡូវນີ້ຄືខ្ញុំបានមកដល់ខាងមុខផ្ទះរបស់ខ្ញុំវិញហើយអញ្ចឹងឥឡូវនេះខ្ញុំនាំអ្នកទាំងអស់គ្នាទៅខាងលើម្ដងអូខេ Let's go មកជាមួយខ្ញុំអ្នកទាំងអស់គ្នានោះគឺជារូបប៉ាខ្ញុំដែលគាត់គូតាំងពីខ្ញុំអត់ទាន់កើតគឺគូយូរខ្លាំងមែនទែនឥឡូវនេះខ្ញុំឡើងទៅលើតោះមក Let's go គឺនៅខាងលើផ្ទះនេះគឺអត់សូវបានបោះទេអ្នកនាងអរគ្នាដោយសារតែអត់មានអ្នកនៅកាលពីមុនគឺមានអ្នកជួលនៅខាងលើទៅបានចេះតែមានគេសម្អាតគេអីតែឥឡូវគឺអត់មានអ្នកគេនៅបងគឺទៅទេតោះលឿនអ្នកនាងអរគ្នាមកសិតទៅដីម៉ែអើយអត់មានអ្នកគេជួយសម្អាតជួយអីម៉ាក់ខ្ញុំក៏បានមកសម្អាតមកអីឥឡូវខ្ញុំបើកបន្ទប់ឲ្យអ្នកនាងមើលអូនេះអរគុណនេះគឺជាបន្ទប់របស់ខ្ញុំដែលលើកមុនខ្ញុំមកថតវីដេអូនៅកន្លែងនេះបន្ទប់នេះកាលពីមុនមានគេជួលដែរប៉ុន្តែឥឡូវគេទៅនៅខាងនោះអស់ហើយដែលដោយសារតែផ្ទះរបស់ខ្ញុំខាងនោះហើយយ៉ាអ្នកទាំងអស់គ្នាគឺពូមានច្រើនមែនទែនយកមកដាក់ខាងនេះព្រោះនេះគឺជាបន្ទប់ទឹកបន្ទប់ទឹកស្អាតជាងបន្ទប់ទឹកខ្ញុំទៀតពូខ្ញុំអត់លៀនអូ my god តាមទៅទៀតទៅបន្ទប់មួយទៀតតែតែនេះអ្នកនាងនេះគឺជាបន្ទប់មួយទៀតនិយាយទៅបន្ទប់របស់ខ្ញុំទាំងអស់គឺដូចគ្នាទាំងអស់អត់មានខុសប្លែកពីគ្នាទេនេះអាទូកញ្ចក់នេះគឺយូរមែនទែនទូសម្អាងនេះគឺយូរមែនទែនប្រហែលជាប៉ុន្មានឆ្នាំ6 7 8ឆ្នាំដឹងប្រហែល6 7 8ឆ្នាំហ្នឹងឯងខ្ញុំគិតប្រហែលជាប៉ុណ្្នឹងឯងដោយសារតែទូនេះគឺយូរមែនទែនតាំងពីខ្ញុំនៅក្មេងដល់ឥឡូវគឺ
យូរមែននេះបន្ទប់ទឹកគឺដូចគ្នាទាំងអស់នេះថ្មីជ្រើអ្នកនរគ្នាអូខេអ្នកនរគ្នាឥឡូវនេះខ្ញុំនាំអ្នកនរគ្នាទៅខាងជាន់លើម្ដងទៀតនិយាយទៅនៅខាងជាន់លើហ្នឹងគឺអត់សូវមានអីទេដោយសារតែនៅខាងលើហ្នឹងសម្រាប់កន្លែងហាត្រីកន្លែងកសែនទឹកកសែនអីហ្នឹងហ្នឹងហើយអូខេ let's go មកលឿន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 អយោយជាអ្នកទាំងអស់គ្នានេះឥឡូវនេះគឺមកដល់ខាងលើហើយគឺស្លាស់ឆ្វេងតែម្ដងបានគឺអត់មានអីទេមានតែធុងទឹកមួយនេះឯងរួចនឹងម៉ូទ័រមានតែអីហ្នឹងឯងក្រៅពីហ្នឹងគឺធម្មតាហ្នឹងហើយអូខេអ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំបានប្រាប់អ្នកទាំងអស់គ្នាអំពីខាងក្រៅផ្ទះរបស់ខ្ញុំឬនឹងខាងលើផ្ទះរបស់ខ្ញុំហើយអញ្ចឹងឥឡូវនេះដល់វេនបងស្រីរបស់ខ្ញុំដើម្បីគាត់ឲ្យអ្នកទាំងអស់គ្នាបានដឹងថានៅខាងក្នុងផ្ទះខ្ញុំហ្នឹងមានអ្វីខ្លះទៅជួបជាមួយគាត់ទាំងអស់គ្នាយើងអ្នកទាំងអស់គ្នាឥឡូវដល់វេនខ្ញុំដែលរៀបរាប់នៅក្នុងផ្ទះម្ដងតោះមកតាមដានទស្សនៈទាំងអស់គ្នា Yes តោះចូលយ៉ាកន្លែងនេះគឺជាកន្លែងសូហ្វាសម្រាប់យើងទទួលភ្ញៀវដូចជាមានបងប្អូនអីមកលេងអញ្ចឹងណាហើយក្រេនេះយើងសម្រាប់អង្គុយលេងក៏បានយើងសម្រាប់គេងក៏បានហើយក្រេនេះយើងអាចអង្គុយលេងក៏បានគេងក៏បានហើយក្រេនេះយើងអាចអង្គុយលេងគេងក៏បានតែលង្វល់គឺអត់មានណាគេរៀបចំឯព្រោះថាតែខ្ញុំតូចទៅទូកៅអីមានដូចគ្នាតែអត់ចង់ដាក់គឺនាំគ្នាញុកចូលឲ្យសរសើរឲ្យញុកចូលសារឲ្យញុកចូលតែខ្ញុំសុំហែកគេបងខ្ញុំមួយនេះមិនបាច់មើលអាយមិនបាច់ខ្សែអីនេះបោះគាត់ទាំងអស់គាត់ពាក់ហើយបោកហើយព្រុសអត់ល្អអត់ល្អសោះតោះកុំយើនេះអានេះកន្លែងប៉ាខ្ញុំគាត់គូររូបដែលតែតែផុសវីដេអូគូររូបកន្លែងហ្នឹងកន្លែងនេះគឺជាកន្លែងបងខ្ញុំអ៊ីឌីតវីដេអូហើយក៏ការធ្វើ assignment នៅក្នុងហ្នឹងដែរហើយកន្លែងនេះគឺកន្លែងតេវេ TV យេអានេះគឺជាធុងបាសនេះគឺជាកងម៉ារបស់ខ្ញុំ yes ហើយនេះគឺជារូបចម្លាក់យើងសាងទុកក្នុងផ្ទះអានេះគឺជាបតុង of survival អលេនេះគឺជាបតុង silver and សញ្ញាបត្របោះបងហើយទៅនេះគឺជាកន្លែងកន្លែងជំនាញផ្ទះ is not កងម៉ានេះគឺជា residence ឥឡូវថ្ងៃនេះខ្ញុំមានអ្វីសំខាន់គឺផាជូលីកាត់កូនហើយតោះអើមើលជូលីទាំងអស់គ្នាណែណែតែជូលីតបាក់លីលំមុនទៀតណាអូមិនទេកិនកូនណាជូលីកិនកូនចឹងណានេះណែជូលីញ៉ែឈ្មោះគេឈ្មោះអីអើយនិយាយទៅថាម៉ាក់ឈ្មោះជូលីកូនឈ្មោះជូជាអូជូលីតាយើងទៅមកខាងនេះវិញមកចក្រានបាយមកផ្ទះបាយតែនតានេះគឺជាផ្ទះបាយរបស់ខ្ញុំ yes អ្នកអត់ឃើញតលីដោយសារតែពួកយើងអត់មានធ្វើម្ហូបក្នុងនេះទេគឺថាពួកយើងបានតែដាក់ទឹកដាក់ថ្នាំពេទ្យដាក់កដោះកោហើយទៅនឹងមានទូទឹកកកហើយទៅនឹងអូទូតកោនឹងសើត្រីព្រោះគាត់ថាព្រោះម៉ាក់ខ្ញុំគាត់ចិត្តមកពីប្រទេសក្រៅអញ្ចឹងគឺយើងធ្វើត្រីឲ្យគាត់ណែហើយទៅនេះទូតកោខាងលើអត់មានអីទេទូតកោសតនេះគឺជាទូចាន yes មានស្ប៉ាហ្គាទីឯក្នុងនឹងដូចគ្នាតោះយើងទៅនេះសើតាសើឆ្នាំងចានទឹកកឡុកអីតោះពួកយើងទៅបន្ទប់លើឈប់នេះគឺជាបន្ទប់ទឹកយ៉ាអ្នកទាំងអស់គ្នានេះគឺជាបន្ទប់ទឹកនេះគឺជាបន្ទប់ទឹកជន់ក្រោមតោះយើងទៅជន់លើទាំងអស់គ្នាតោះមក Come on យ៉ាអ្នកទាំងអស់គ្នានេះគឺជាបន្ទប់ខ្ញុំបណ្ដៃយើងអត់ទាន់បានរៀបចំទេដល់គៀកម៉ាក់ខ្ញុំមកខ្ញុំរៀបចំអញ្ចឹងប្រហែលដំបូងនេះគឺជាបន្ទប់ទឹក Yes បន្ទប់ទឹកហើយនេះគឺជាកន្លែងដែលយើងឡើងទៅមិញហ្នឹងកន្លែងជន់លើហ្នឹងអាហ្នឹងយើងបើប្អួយសនុកពេលយើងក្តៅអីអញ្ចឹងយើងអាចបើប្អួយបានអញ្ចឹងណាហើយនេះគឺជាទូដាក់កៅអីមានទូធំនិងទូតូចបើតែខ្ញុំបើមើលព្រោះកៅអីខ្ញុំអត់ដែរបក់ខ្ញុំអត់ដែរភ្ជួរខ្ញុំរកចូលបណ្ដោយហើយនេះគឺជាពុកខ្ញុំមានកម្រាលពុកឡើង3-4តែខ្ញុំអត់ដាក់ទេខ្ញុំខ្សែខ្ញុំដាក់អញ្ចេះបណ្ដោយចាញ់ចៃអានេះគឺជាពុកតូចព្រោះខ្ញុំអត់ចេះកេងពុកនេះទេខ្ញុំមកកេងពុកនេះខ្ញុំកេងពុកនេះព្រោះពុកនេះវាតុន
វាស្រួលអញ្ចឹងណាអើឥឡូវយើងអស់ហើយ house tour ចប់ហើយ house tour ឥឡូវយើងចប់ហើយយើងក៏សូមជម្រាបលាអូខេអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាគិតយ៉ាងម៉េចដែរចំពោះ house tour របស់ពួកយើងបើសិនជាអ្នកទាំងអស់គ្នាពេញចិត្តកុំភ្លេច like subscribe to my channel ផងដើម្បីទទួលបានវីដេអូថ្មីថ្មីប្រចាំថ្ងៃហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងពេញចិត្ត house tour របស់ខ្ញុំរួចទៀតរបស់ខ្ញុំក៏អត់សូវថ្លៃដែរគឺតម្លៃវា 65,000 ប៉ុណ្ណឹងឯងគឺវាគួរសមណាស់ហើយព្រោះថាផ្ទះរបស់ខ្ញុំគឺមានក្បាច់ក្បូរច្រើនដែរអញ្ចឹងត្រូវចំណាយលុយច្រើនទាំងសម្ភារៈទាំងអីជាងត្រូវចំណាយលុយច្រើនខ្លាំងមែនទែនដូចជាអត់មាននិយាយច្រើនទេគឺផ្ទះខ្ញុំទូចដែរអត់មានធំអត់មានអីទេរួចណាមួយខ្ញុំបានប្រាប់អ្នកទាំងអស់គ្នាអស់ហើយអំពីផ្ទះរបស់ខ្ញុំអ្នកទាំងអស់គ្នាក៏បានយល់ច្រើនដែរអំពីក្នុងផ្ទះរបស់ខ្ញុំថាផ្ទះរបស់ខ្ញុំមានអីខ្លះមានអីខ្លះយកឲ្យអញ្ចឹងពីខ្ញុំជួយឡាយនឹងបងប្អូនស្រីរបស់ខ្ញុំចាំជួបគ្នាវីដេអូក្រោយ Bye bye I love you guys Bye bye